សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំបាទអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំសូមនិយាយអំពីដំណឹងចេញពីក្រុមហ៊ុន Samsung បាទជាដំណឹងល្អបំផុតដែលខ្ញុំបានធ្លាប់ឃើញពីក្រុមហ៊ុន Samsung មួយនេះបាទអញ្ចឹងគឺខ្ញុំសូមនិយាយទៅលើការអាប់ដេតចំពោះ Android Pie ឬក៏ Android ចំនួន 9.0 បាទទៅកាន់ទូរស័ព្ទរបស់ Samsung បាទអញ្ចឹងបូករួមជាមួយនឹងគេហៅថា Oneui របស់ Samsung ទៀតផងបាទសប្តាហ៍ថ្ងៃនេះគឺ Samsung កំពុងតែធ្វើការ develop ទៅលើ skin ថ្មីដំបូងគេហៅ skin របស់គាត់ដំបូងមកហ្នឹងគេហៅថា touch wish ណាបន្តមកទៀតមកហ្នឹងគេហៅថា Samsung Experience អញ្ចឹងទៅបាទអញ្ចឹងឥឡូវហ្នឹង Samsung បានធ្វើការដូរទាំងស្រុងតែម្ដងគឺមានឈ្មោះថា Oneui អញ្ចឹងឥឡូវនេះយើងចូលកលេចមើលទៅលើ list ទូរស័ព្ទដែលនឹងទទួលបាន Android Pie បូកជាមួយនឹង Oneui របស់ Samsung នេះតែម្ដងបាទអញ្ចឹងទី1គឺយើងឃើញថា Samsung Galaxy S9 ណាដែលវានឹងចេញនៅខែ1បាទខែ1 2019ហ្នឹង Oneui គឺមាន full តែម្ដងឥឡូវហ្នឹងនៅ beta នៅឡើយទេប៉ុន្តែខែ1ឆ្នាំ2019ខែក្រោយហ្នឹងឯងវាថ្ងៃ3ថ្ងៃទៀតបាទយើងនឹងទទួលបាន official Oneui ជាមួយនឹង Android Pie នៅលើ Samsung Galaxy S9 និង S9 Plus យើងតែម្ដងបាទអញ្ចឹងបន្តមកទៀតគឺយើងមាន Samsung Galaxy Note 9បងប្អូន Note 9ហ្នឹងគឺយើងទទួលបាន Android Pie ជាមួយនឹង Oneui ហ្នឹងគឺនៅខែ2ឆ្នាំ2019បាទអញ្ចឹងបន្ទាប់ពី S9 មកណាបាទអញ្ចឹងបន្តមកទៀតគឺយើងឃើញថាយើងមាន S8 និង S8 Plus បាទទទួលបាននៅខែ3នឹងហើយបន្តមកទៀតគឺយើងឃើញថាមាន Note 8បើតាមខ្ញុំដឹងរហូតដល់ទៅ Note FE ទៀត Android Pie ជាមួយនឹងនេះណា Oneui ហ្នឹងប៉ុន្តែខ្ញុំអត់ទាន់ច្បាស់ទេបាទនេះគឺជា list ចេញពី Android Central បាទអញ្ចឹងយើងឃើញថាមានតែ Note 8ទេនឹងទទួលបាននៅខែ3ឆ្នាំ2018ផងដែរបាទអញ្ចឹងបន្តមកទៀតគឺយើងមានពពុះ Series A បាទដូចជា Series Galaxy A8 2018ក៏នឹងទទួលបាន Android Pie ដែរណា A8 Plus ក៏នឹងទទួលបានដែរបាទរហូតដល់ Galaxy A7 បាទ A7 2018ក៏នឹងទទួលបាននៅខែ4បាទ A8 2018 A8 2018ក៏នឹងទទួលបាននៅខែ4ដូចគ្នាណាបាទអញ្ចឹងរហូតដល់ Galaxy A9 2018បាទនឹងទទួលបាននៅខែ4ដូចគ្នាបាទរហូតដល់ tablet ប្រកួតបាទ tablet ប្រកួតហ្នឹងគឺយើងទទួលបាន Tab S4 10.5 នឹងទទួលបាននៅខែ4ឆ្នាំ2019បាទរហូតដល់ Galaxy J4 បងប្អូន J4 នឹងទទួលបាននៅខែ5ឆ្នាំ2019 J4 Plus នឹងទទួលបាននៅខែ5ឆ្នាំ2019 J6 នឹងទទួលបាន Android Pie នៅឆ្នាំ2019ខែ5ដូចគ្នា J6 Plus ក៏ដូចគ្នា A8 Star ក៏នឹងទទួលបាននៅខែ5ដូចគ្នាបាទរហូតដល់ J7 2017លយមែនទែន J7 2017នៅទទួលបាន Android Pie ទៀតណាបាទអញ្ចឹងស៊េរី J ប្រកបនេះស៊េរី A ប្រកបនេះបាទគឺជាទូរស័ព្ទស៊េរី mid range ប្រកបទេអញ្ចឹងខ្ញុំសូមគេហៅថាសម្ដែងការត្រេកអរមែនទែនដែលឃើញ Samsung គាត់ធ្វើការតម្លាក់ Android Pie រហូតដល់ទូរស័ព្ទស៊េរីតូចប្រកបណាបាទអញ្ចឹងឃើញថាតម្លៃវាធូរថ្លៃទេបងប្អូនបាទ J7 2017នឹងទទួលបាននៅខែ7 J7 7 Dual និង Dose នឹងទទួលបាននៅខែ8ឆ្នាំ2019បាទអញ្ចឹងមិញខ្ញុំនិយាយខុសមើលទៅណាចំពោះឆ្នាំវាណាចំពោះ J7 2017នឹងទទួលបាននៅខែ7ឆ្នាំ2019សូមត្រឡប់ទៅវិញបាទរហូតដល់ Galaxy X Cover អញ្ចឹងខ្ញុំមិនដាល់ស្គាល់ទេណា X Cover 4នឹងទទួលបាននៅខែ9បាទខែ9ឆ្នាំ2019ហើយ Galaxy J3 ទៀតដល់ J3 ឯណោះណាបាទ J3 ឆ្នាំនឹងទទួលបាននៅខែ9ឆ្នាំ2019 Tab S3 9.7 នឹងទទួលបានបាទនៅខែ9ឆ្នាំ2019ដូចគ្នា Tab A នឹងទទួលបានដូចគ្នាណាគឺខែ10បាទរហូតដល់ Tab Active 2នឹងទទួលបាននៅខែ10ឆ្នាំ2019ណាបាទបន្តមកទៀតគឺយើងមាន Tab A 10.5 នឹងទទួលបាននៅខែ10ឆ្នាំ2019បាទអញ្ចឹងខ្ញុំសូមនិយាយតែប៉ុណ្្នឹងទេប៉ុន្តែខ្ញុំដដែលទេខ្ញុំឃើញថាវាបើសិនជា Samsung ធ្វើអញ្ចឹងបាទវាពិតជាល្អមែនទែនបាទអញ្ចឹងយើងឃើញថាវា support ចង់ល្អជាងទូរស័ព្ទ Android ផ្សេងទៀតណានិយាយទៅទោះបីយឺតយ៉ាវក៏ដោយសំខាន់ឲ្យតែគាត់ support និយាយចំអញ្ចឹងណាបើទូរស័ព្ទតូចក្តីថ្លៃក្តីទាបប៉ុណ្ណាក្តីទូរស័ព្ទយើងឲ្យតែគាត់ធ្វើការ support ទៅលើ software តម្លាក់ software ថ្មីមកណា upgrade ទៅកាន់ Android ចំនួនចុងក្រោយអញ្ចឹងទៅបាទមនុស្សគ្រប់រូបគឺគាត់តែងតែសប្បាយចិត្តជាមួយនឹង feature ថ្មីដែល Android គេផ្សេងមានបាទអញ្ចឹងបើសិនជាគាត់អត់ update ទេវា
វាពិតជាមានការសោកស្ដាយមែនទែនណាដែលយើងចោលលុយទៅទិញទៅបាទ Android អ្នកខ្លះអីទិញទូរស័ព្ទខ្លះនៅរត់ Android 6នៅឡើយទេណា Android Marshmallow បាទអញ្ចឹងទៅអ្នកខ្លះក៏រត់ជាមួយ Android Nougat ទៅអញ្ចឹងវាពិតជាចង់បានអ្នកខ្លះគឺពិតជាចង់ធ្វើការផ្លាស់ប្ដូរទៅកាន់ Android Oreo នឹងគេឬក៏ Android Pie ចំនួនចុងក្រោយឥឡូវនឹងតែម្ដងបាទអញ្ចឹងបើសិនជាគាត់អ្វីដែលគេសរសេរនេះវាជាការពិតណាបាទអញ្ចឹងអរគុណណាខ្ញុំអរគុណ Samsung ហើយក៏សូមផ្ដាំផ្ញើទៅបងប្អូនដែលជាអ្នកមាន Samsung បាទរងចាំទៅណាបាទអ្នកមាន Samsung Galaxy J បាទអ្នកមាន Samsung Galaxy A អ្នកមាន Samsung Galaxy នេះណាដូចជា S នេះបាទអញ្ចឹងយើងនឹងទទួលបានរសជាតិថ្មីនៃពេលខាងមុខជាមួយនឹង Android Pie បូកជាមួយនឹង Oneui ដែលធ្វើការផ្លាស់ប្ដូររូបរាងទូរស័ព្ទរបស់យើងទាំងស្រុងតែម្ដងបាទអញ្ចឹងនេះគឺជាវីដេអូដែលខ្ញុំចង់និយាយនៅថ្ងៃនេះបាទអញ្ចឹងបើសិនជាបងប្អូនមានទូរស័ព្ទអូខេណា Samsung ចាំសិនទៅណាយើងនឹងទទួលបានការផ្លាស់ប្ដូរល្អមែនទែនបាទអញ្ចឹងពេលនេះគិតគោរពជម្រាបលាបងប្អូនប៉ុណ្ណឹងសិនបាយបាយ